បាទជឿសួរប្រិយមិត្តរបស់អូតូនេះគឺជា Chery Cure ដែលទើបតែចូលទីផ្សារកម្ពុជាថ្មីថ្មីនឹងឯទេវាគឺជាប្រភេទឡាន Crossover ដែល design មករបៀបជាឡាន Sport អញ្ចឹងសម្រាប់ឡាននេះគឺវាលេងមកជាមួយនឹង Barricade មកពី Stock ក្រាប់អត់ប្រមាថឲ្យយើងយកទៅ modify បន្ថែមទេហើយដែលសំខាន់ Chery Cure នេះបំពាក់មកជាមួយនឹងម៉ាស៊ីនតូចតែខ្លឹមចំណុះតែ 1.5 នីតទេក៏ប៉ុន្តែអាចប្រើកម្លាំងបានច្រើនប្រហែលទៅនឹងម៉ាស៊ីន 2.0 ដែរអញ្ចឹងកុំឲ្យប្រិយមិត្តរងចាំយូរខ្ញុំនាំអារម្មណ៍ទៅមើល performance នៅពេលដែលចេញនៃប៉ាដបងតិចតោះអរគុណប្រិយមិត្តទាំងអស់គ្នាអញ្ចឹងអីដែលយើងត្រូវនិយាយមុនគេគឺតាក់ទងជាមួយនឹងម៉ាស៊ីននេះផ្ទាល់តែម្ដងអញ្ចឹងសម្រាប់ Chery Cure នេះគឺបំពាក់មកជាមួយនឹងម៉ាស៊ីន G Power ចំនួន 1.5 លីត្រជំនួសដោយ Turbo ហើយចង់បញ្ជាក់ថាម៉ាស៊ីននេះដែរគឺជាបច្ចេកវិទ្យាដែលអភិវឌ្ឍរួមគ្នាជាមួយនឹងក្រុមហ៊ុន Volvo ហើយដោយសារតែម៉ាស៊ីនមួយនេះគឺជំនួសដោយ Turbo អញ្ចឹងវាអាចប្រើកម្លាំងបានច្រើនមែនទែនរហូតទៅដល់179 PS អញ្ចឹងបើយើងគិតជាកម្លាំងចាស់គឺប្រហែលទៅនឹង177 ហ្នឹងអូខេអញ្ចឹងបើសិនជាយើងយកកម្លាំង 170% យកមកធៀបជាមួយនឹង Mid Lan នេះយើងអាចដឹងថាវាប្រកាសជាអូសឡាននឹងផុយហើយវាអត់ខុសអីពីសេះ177ក្បាលយកមកអស់អាចតូចមួយទេគឺដាក់ទៅដឹងតែជន់ទៅដឹងតែស្ទុះហើយអញ្ចឹងប្រិយមិត្តទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយថាតើអីគេដែលជាគ្រឿងផ្សំសំខាន់ធ្វើឲ្យម៉ាស៊ីនតូចក៏ប៉ុន្តែអាចប្រើកម្លាំងបានច្រើនប្រហែលទៅនឹងម៉ាស៊ីន 2.0 អូខេអញ្ចឹងចំណុចសំខាន់គឺតាក់ទងជាមួយនឹង Low Inertia Turbo Charger ស្ដាប់មើលទៅវាដូចជាអញ្ញែញ៉ៃតិចអញ្ចឹងខ្ញុំសូមបញ្យល់ជាលក្ខណៈសាមញ្ញថា Low Inertia Turbo Charger គឺជាប្រភេទ Turbo Charger ដែលគេប្រើជាមួយនឹងគ្រឿងបង្គុំតូចអញ្ចឹងគេផលិតវាមកសម្រាប់ម៉ាស៊ីនដែលមានស៊ីឡាំងតូចដូចម៉ាស៊ីនរបស់ Chery Cure នេះផ្ទាល់អូខេអញ្ចឹងអត្ថប្រយោជន៍របស់វាគឺវាត្រូវការ Gas ចេញពីកំពុងស៊ីម៉ាំងនឹងតិច Gas កំពុងស៊ីម៉ាំងនឹងយើងច្រឡំហៅថាផ្សែងកំពុងស៊ីម៉ាំងនឹងឯងអញ្ចឹងហើយគឺជាមូលហេតុដែលធ្វើឲ្យ Turbo មួយនេះអាចពលបានបើទោះបីជាម៉ាស៊ីននឹងហត់នៅក្នុងល្បឿនយឺតក៏ដោយខុសពី Turbo ធំធំដែលតោះតែយើងជន់ gear ខ្លាំងបានធូបូនឹងវល់ជំនួយទៅដល់កម្លាំងម៉ាស៊ីនហើយមួយទៀតធូបូនេះដែរគឺវាកាត់បន្ថយការរអាក់រអួលដែលគេហៅថា reduce turbo lag អូខេអញ្ចឹងភ្ជាប់មកជាមួយនឹងម៉ាស៊ីនតូចតែខ្លឹម Chery Cure នេះគឺវារត់ដោយប្រអប់លេខ7វគ្គ DCT យើងអាចហៅបានថាជាប្រអប់លេខដែលប្រើ Ambia Plus អញ្ចឹងសម្រាប់ប្រអប់លេខ7វគ្គ DCT នេះគឺវាចូលលេខលឿនហើយ smooth អញ្ចឹងរយៈពេលនៅក្នុងការបញ្ចូលលេខ2មួយលេខទៅមួយលេខហ្នឹងចំណាយពេលត្រឹមតែ 0.2 second ទេនិយាយទៅវាលឿនដូចយើងប្រិចភ្នែកអញ្ចឹងអញ្ចឹងមូលហេតុធំដែលធ្វើឲ្យប្រអប់លេខមួយនេះវាចូលលេខលឿនដោយសារតែវាមានមុខងារ pre select gear អញ្ចឹងឧទាហរណ៍ថាប្រអប់លេខយើងនៅក្នុងលេខ1ឯងប៉ុន្តែវាត្រៀមចូលលេខ2រួចហើយអញ្ចឹងនៅពេលដែលយើងដាក់លេខទៅគឺលឿនហើយ smooth មែនតើអូខេអញ្ចឹងតាក់ទងជាមួយនឹងប្រអប់លេខនេះដែរនៅមានចំណុចពិសេសមួយទៀតដែល surprise ខ្ញុំមែនតើឡាននេះតូចទេក៏ប៉ុន្តែប្រើជាមួយនឹង pedal shifter តោះឥឡូវខ្ញុំនាំទៅមើលខាងក្នុងអូខេប្រិយមិត្តទាំងអស់គ្នាអញ្ចឹងចូលមកដល់ខាងក្នុងនេះគឺយើងទទួលបាន pedal shift ហ្នឹងហើយអញ្ចឹងតាក់ទងជាមួយនឹង pedal shift នេះគឺយើងអាច control ឡានយើងជាលក្ខណៈបើកជា menu sport បែបក៏ប៉ុន្តែចង់បញ្ជាក់តិចប្រិយមិត្តទាំងអស់គ្នាតាក់ទងជាមួយនឹង pedal shift នេះគឺមានភ្ជាប់មកជាមួយនឹងមុខងារ intelligent មានន័យថានៅពេលដែលយើងត្រូវការវ៉ាជេងយើងអត់ចាំបាច់ដាក់ចូល menu mode ក៏បានដែរយើងគ្រាន់តែតម្លាក់លេខ Y pedal shift 1អញ្ចឹងឡានវាដឹងថាយើងចង់បើកលេខដៃហើយអញ្ចឹងយើងអាចវ៉ាទៅនៅពេលដែលវ៉ាផត់បានមួយផ្លែតមកវានឹងរត់ចូលទៅលេខអូតូវិញខ្លួនវាអញ្ចឹងកន្លែងនេះគឺសុវត្ថិភាពក៏ប៉ុន្តែបើសិនជាប្រិយមិត្តទាំងអស់គ្នាចង់បើកជាលក្ខណៈលេខដៃ full control ខ្លួនឯងសុទ្ធសាធអញ្ចឹងយើងអាចទាញចូលលេខ D
ហើយយើងកាច់វាមកខាងឆ្វេងអញ្ចឹងមកវានឹងចូល full control ជាលក្ខណៈ manual ហើយចង់បញ្ជាក់មួយទៀតតាក់ទងជាមួយនឹងចង្កឹះលេខនេះចង្កឹះលេខនេះគឺជា electronic shifter ឬមួយក៏យើងហៅកាត់ថា e shifter បងទៅស្រួលអញ្ចឹងក្រៅតែពីយើងស្រួលដាក់បញ្ចូលលេខវាក៏បន្ថែមជាមួយនឹង feature សំខាន់មួយចំនួនទៀតដែរឧទាហរណ៍ថានៅពេលដែលយើងដាក់លេខ D ត្រៃទៅមុខហើយយើងប្រលុតម៉ាស៊ីនចង្កឹះលេខនេះវានឹងរត់ចូលទៅ parking វិញដោយស្វ័យប្រវត្តិហើយនៅពេលដែលយើងដាក់លេខ D ហើយយើងច្រឡំបើកទ្វារវាក៏លោតចូលទៅ P វិញដោយស្វ័យប្រវត្តិដែរហើយសូមបើកវងចោតបន្តិចប្រិយមិត្តទាំងអស់គ្នាតាក់ទងជាមួយនឹងចង្កឹះលេខនេះវាខុសពីចង្កឹះលេខប្រភេទ mechanic អញ្ចឹងឧទាហរណ៍ថានៅពេលដែលយើងបើកតាមផ្លូវយើងច្រឡំដៃទាញចូលទៅលេខផ្សេងក៏វាអត់មានបញ្ហាអីដែរដោយសារតាចង្កឹះលេខនេះវាគ្រាន់តែដើរតួនាទីបញ្ជាទៅប្រអប់លេខទេប្រិយមិត្តទាំងអស់គ្នាបើសិនជាគិតថាយើងបើកលេខដៃហើយនៅតែអត់គ្រប់គ្រាន់ទេប្រិមិត្តអាចបើកជាលក្ខណៈ sport បានដោយសារតាឡាមួយនេះគឺមាន driving mode រហូតដល់13អូខេអញ្ចឹងទី1គឺតាក់ទងជាមួយនឹង eco eco នេះគឺជា mode ដែលសំចៃហើយចង្កូតឡានរៀងធូរអញ្ចឹងយើងបើកបែប comfort សម្រាប់ផ្លូវស្ទះនៅក្នុងក្រុងនេះគឺវាសំចៃច្រើនហើយតាក់ទងមួយ normal ហ្នឹងគឺ mode មួយដែលនៅកណ្ដាលអញ្ចឹងយើងបើកសម្រាប់ផ្លូវតលាយឬមួយក៏ផ្លូវទៅខេត្តអញ្ចឹងទៅហើយប្រិមិត្តទាំងអស់គ្នាបើសិនបើចង់បាន performance គឺអាចដាក់ sport mode បានហើយចង់បញ្ជាក់ថានៅក្នុង sport mode ប្រអប់លេខវានឹង delay មុនពេលដែលដូរទៅកាន់លេខផ្សេងទៀតអញ្ចឹងវាចាំរហូតតរតាម៉ាស៊ីននឹងឡើង RPM ខ្ពស់បានវាដូរទៅម្លេះទៀតធ្វើអញ្ចឹងទៅឡានមួយនេះគឺវានឹងស្ទុះដល់ performance កម្ពុជារបស់វាអញ្ចឹងដោយសារតែឡានមួយនេះមាន pedal assist នឹងហើយបានជាខ្ញុំនិយាយថានេះគឺជាកូនឡានមួយដែលហ៊ានជូនយើងឡើងទីលានប៉ុណ្ណាចង់បើសិនយើងនិយាយពី performance ដោយសារតាម៉ាស៊ីនរបស់វាខ្លាំងដែររហូតទៅដល់ជាង180សេអញ្ចឹងឡានមួយនេះគឺបំពាក់មកជាមួយនឹង Frank Disc Gear រហូតដល់4គ្រាប់និយាយទៅកន្លែងនេះគឺខ្ញុំគិតថាគឺជាចំណុចប្រកួតប្រជែងមួយដែរដោយសារតឡាននេះមានតូចទេប៉ុន្តែប្រើជាមួយនឹង Frank Disc Gear 4គ្រាប់ហើយបន្ថែមពីលើប្រព័ន្ធ ABS សម្រាប់ Frank Disc ទាំង4គ្រាប់នេះដែរគឺវាជំនួយដោយបច្ចេកវិទ្យាមួយដែលគេហៅថា Adaptive Brake អញ្ចឹង Adaptive Brake វាគឺជាបច្ចេកវិទ្យាមួយដែលបែងចែកសម្ពាធ Frank ដាច់ដោយឡែកទៅលើកង់នីមួយៗអញ្ចឹងវាស៊ីសងទៅតាមស្ថានភាពផ្លូវក៏ដូចជាការបើកបរជាក់ស្ដែងដែរវាលើតម្រូវថាតើគួរតែចែកសម្ពាធហ្វ្រាំងទៅកង់មួយណាច្រើនគួរតែចែកសម្ពាធហ្វ្រាំងទៅកង់មួយណាតិចអញ្ចឹងនេះគឺជាផ្នែកមួយដែលជំនួយទៅលើសុវត្ថិភាពយើងច្រើនដែរប្រិយមិត្តទាំងអស់គ្នាចង់បញ្ជាក់បន្តិចតាក់ទងជាមួយនឹងម៉ាស៊ីននេះដែរគឺយើងអាចជាបច្ឆេះម៉ាស៊ីនពីចម្ងាយហើយក៏ប្រលូតពីចម្ងាយបានដែរតាមរយៈ Smart Key មួយនេះអញ្ចឹងនៅពេលដែលយើងត្រូវការចតឡានថាក្តៅអីយើងអាចបច្ឆេះវាទុកមុនដើម្បីឲ្យឡានវាបើកម៉ាស៊ីនបញ្ជាក់មុនអញ្ចឹងវាជួយកាត់បន្ថយកម្ដៅដែរហើយចង់បញ្ជាក់បន្តិចទៀតតាក់ទងជាមួយនឹង Smart Key នេះគឺយើងអាចបញ្ជាលើកញ្ចក់ក៏ដូចជាតម្លាក់កញ្ចក់ពីចម្ងាយបានហើយនៅពេលដែលយើងចុចលុកសោមួយទៅវានឹងចេះលើកឡើងអូតូក្នុងករណីដែលយើងភ្លេចតម្លើងកញ្ចក់ទាំង4ណាចឹងដោយសារតាក់ទងជាមួយនឹងផ្នែក performance គឺខ្ញុំបានបង្ហាញតាក់ទងជាមួយនឹងចំណុចសំខាន់អស់ហើយឥឡូវខ្ញុំនាំមកមើលផ្នែកខាងក្រៅវិញថាតើមានអីពិសេសខ្លះចុះប្រិយមិត្តទាំងអស់គ្នាដោយសារតាឡាមួយនេះផ្នែកខាងក្រោយវាគឺតាក់ទាញខ្លាំងចឹងខ្ញុំសូមបង្ហាញពីផ្នែកខាងក្រោយទៅមុនហើយដែលតាក់ភ្នែកយើងមុនគេគឺតាក់ទងជាមួយនឹង spoiler បែប spoiler នៅខាងក្រោយនេះហ្មងនិយាយទៅចំណុចមួយនេះខ្ញុំគិតថាត្រូវចិត្តសម្រាប់យុវវ័យជាពិសេសគឺបុរសគាត់ចូលចិត្តលេងឡាន sport ប្រកាសជាត្រូវចិត្តជាមួយនឹង spoiler ខាងក្រោយនេះអីដែលសំខាន់នៅខាងក្រោយនេះដែរគឺយើងទទួលបាននេះកំពង់ស៊ីម៉ាំងភ្លោះរហូតដល់2គូអានេះគឺជាកំពង់ស៊ីម៉ាំងមែនតើណាមិនមែនដាក់ frame ទេហើយវាក៏ជួយសម្រួលសម្ពាធចេញពីម៉ាស៊ីនរបស់យើងបានច្រើនដែរហើយកាងខាងក្រោយនេះបើសិនជានៅលើ supercar គេហៅវាថាជា rear diffuser តួនាទីរបស់វាគឺវាជួយសម្រួលលំហូរខ្យល់ចេញពីបាតឡានណាហើយសម្រាប់នៅលើឡានតូចតូចអញ្ចឹងនៅពេលដែលយើងដាក់អាហ្នឹងទៅគឺមើលទៅគឺកាន់តែ look cool ថែមទៀតហើយចង់បញ្ជាក់ថាសម្រាប់ការ design រូបរាងមួយជុំរបស់ Chili Cure នេះគឺគេយក concept ទៅតាមទម្រង់រូបរាងរបស់មនុស្សដែល Chili ដាក់ឈ្មោះ concept នឹងថាជា aesthetic use power ដោយជាក់ស្ដែងតាក់ទងជាមួយនឹងផ្នែកចង្កៀងខាងក្រោយនេះគឺជាប្រភេទ Full LED
ហើយតាក់ទងជាមួយនឹងជំនាញក្រោយនេះគឺគេយកទម្រង់ទៅតាមរូបរាងរបស់មនុស្សដែលកំពុងលោតចូលអាងហែលទឹកហើយតាក់ទងជាមួយនឹងឆ្នោត3ដែលប្រិយមិត្តទាំងអស់គ្នាកំពុងតែឃើញនេះគឺគេយកលំនាំទៅតាមលំហូរខ្យល់អូខេអញ្ចឹងតាក់ទងជាមួយនឹងការ design ផ្នែកខាងក្រោយខ្ញុំសូមធូរធូរប៉ុណ្ណឹងឥឡូវខ្ញុំនាំទៅមើលផ្នែកខាងមុខបន្តិចតោះអូខេប្រិយមិត្តទាំងអស់គ្នាអញ្ចឹងតាក់ទងជាមួយនឹងការ design នៅផ្នែកខាងមុខនេះគឺវាយក concept ដូចទៅនឹងខាងក្រោយដែរចំណុចដំបូងគេដាក់តង់ជាមួយនឹងចង្កៀង LED 2នេះគឺ design មក concept ដូចទៅនឹងសាច់ដុំមនុស្សអញ្ចឹងហើយចង់បញ្ជាក់ថាតាក់តង់ជាមួយចង្កៀងខាងមុខ2គ្រាប់នេះគឺជាប្រភេទ Full LED បើសិនជាយើងមើលឲ្យ close ចិត្តទៅឃើញគេដាក់ពាក្យថា Genie Full LED ដែលបញ្ជាក់ថានេះគឺជាចង្កៀងមួយដែលមានសមត្ថភាពអាចជះពន្លឺបានឆ្ងាយហើយវាក៏មានមុខងារបិទបើកដោយស្វ័យប្រវត្តិផងដែរអូខេអញ្ចឹងតាក់ទងជាមួយនឹងខាងមុខនេះសាឡាញ់ប៉ាណានេះគឺ design មកអត់មានជាន់ជាមួយនឹងគេទេហើយវាយកទម្រង់ដូចគ្នាជាមួយនឹង logo របស់ Chili ដោយសារតែនេះគឺជា DNA design ស្ទើរតែនៅគ្រប់ឡាន Chili ទាំងអស់មកអញ្ចឹងខ្ញុំសូមបង្ហាញលក្ខណៈពិសេសមួយនៅលើផ្នែកខាងមុខនេះនេះគឺជា front spoiler ដែលលេង mode ដូចទៅនឹងកាបូន fiber អត្ថប្រយោជន៍របស់វាគឺមិនមែនគ្រាន់តែដាក់មកឲ្យស្អាតឲ្យលយទេក៏ប៉ុន្តែវាជួយជះខ្យល់ចូលទៅបញ្ចុះកម្ដៅម៉ាស៊ីនបានល្អជាងឡានដែលអត់មាន spoiler នៅខាងមុខនេះឥឡូវខ្ញុំបកមកផ្នែកចំហៀងវិញសម្រាប់ Chili Cure នេះគឺវាលេងមកជាមួយនឹងយ៉ាន់ស្ពមមកស្រាប់មិនបាច់ដូរយ៉ាន់ក៏បានដែរយ៉ាន់នេះទំហំ18អ៊ីងហើយភ្ជាប់មកជាមួយនឹងយ៉ាន់កង់នេះគឺវាប្រើមកជាមួយនឹងសំបកកង់ខំតំណតើអញ្ចឹងនេះគឺជាសំបកកង់មួយដែលវាជួយកាត់បន្ថយសម្លេងរំខាននៅពេលដែលឡានបើកតាមផ្លូវហើយវាក៏ជួយទៅដល់ performance របស់ឡានដែរហើយជាមួយគ្នានឹងដែរតាក់ទងជាមួយនឹងកញ្ចក់នេះវិញកញ្ចក់សងខាងនេះគឺជាកញ្ចក់ក្រោមអូតូនៅពេលដែលយើងចុច lock សោទៅគឺវាក្រោមឲ្យយើងអូតូមកអូខេប្រិយមិត្តទាំងអស់គ្នាអញ្ចឹងចូលមកដល់ផ្នែកអ៊ីនធ្រានេះការដេគ័រនៅខាងក្នុង Chili ហៅថា Wingspan Technology Concept និយាយឲ្យខ្លីទៅគឺ design មករបៀបលាតលាតតម្រូវចិត្តទៅលើយុវវ័យច្រើនអញ្ចឹងចូលមកដល់ខាងក្នុងនេះចំណុចតាក់ទាញមុនគេគឺប្រកាសជាកៅអីនេះហើយកៅអីនេះគឺជាប្រភេទកៅអី Sport ហើយវាមានស្លាបសងខាងដើម្បីជួយទប់ខ្លួនយើងនៅពេលដែលយើងបើកផ្លូវកោងហើយក៏មានជា design មកមានកន្លែងការពារកររបស់យើងសម្រាប់បន្ទុកពីការបុកប៉ះដែរជាមួយគ្នានឹងដែរកៅអីនេះគឺជាប្រភេទកៅអីអេឡិចត្រូនិកដែលយើងអាចសេរីវាទៅខាងទៅក្រោយបានហើយអីដែលសំខាន់ខ្ញុំគិតថានេះគឺជា option មួយដែលប្រកួតប្រជែងជាមួយនឹងឡានផ្សេងច្រើនដែរគឺនេះគឺជាកៅអីប្រភេទ ventilation seat មានន័យថាវាមានខ្យល់ចេញពីកៅអីអញ្ចឹងនៅពេលដែលយើងបើកទៅខែក្តៅអីយើងអាចបើកឲ្យកៅអីនេះត្រជាក់បានឥឡូវយើងបកមកផ្នែកអេក្រង់កាដានេះវិញនេះគឺជាអេក្រង់ touch ទំហំ 12.25 អ៊ីងអញ្ចឹងអេក្រង់ touch នេះគឺយើងអាចប្រើវាដើម្បីកំណត់ទៅលើមុខងារមួយចំនួនរបស់ឡានហើយក្រៅទៅពីហ្នឹងគឺយើងអាចប្រើវាដើម្បីភ្ជាប់ជាមួយនឹង QD Link អញ្ចឹងនៅពេលដែលយើងខ្លាច់ជាមួយនឹង QD Link គឺយើងអាចប្រើ app ជាមួយនឹង smartphone របស់យើងនៅលើអេក្រង់នេះផ្ទាល់ហើយចង់បញ្ជាក់ថាអេក្រង់នេះដែរដែលយើងប្រើចាំបាច់ភាគច្រើនហ្នឹងគឺជាមួយនឹងកាមេរ៉ា 360 degree ហើយតើតោះជាមួយនឹងកាមេរ៉ានេះគឺ quality របស់វាគឺកម្រិត HD ហ្មងយើងអាចមើលច្បាស់យើងអាចមើលបានរហូតទៅដល់14របៀបហើយតែសំខាន់យើងចង់មើលជាលក្ខណៈ360 degree ក៏បានយើងមើលជាលក្ខណៈ 3D ក៏បានអញ្ចឹងយើងអាចប្រវល់មើលមកជុំឡានរបស់យើងបាននិយាយទៅកន្លែងនេះគឺទំនើបតែប្រិយមិត្តទាំងអស់គ្នាបើសិនជាទិញ Cure យកទៅប្រើអត់ចាំបាច់ទិញកាមេរ៉ា Recon ឲ្យខាងក្រៅក៏បានដែរដោយសារតែនៅក្នុងអេក្រង់នេះគឺមានមុខងារ DVR ស្រាប់អញ្ចឹងយើងអាចបើកមុខងារមួយហ្នឹងដើម្បី record សកម្មភាពនៅពេលដែលយើងបើកតាមផ្លូវបានឥឡូវយើងបកមកផ្នែកកុងទ័រ Digital នេះវិញតើតើជាមួយនឹងកុងទ័រនេះគឺយើងអាចប្រើវាដើម្បីមើលព័ត៌មានផ្សេងៗនៅពេលដែលយើងបើកបកហើយនៅពេលដែលយើងដូរ Driving Mode វាក៏ដូរ Mode កុងទ័រនេះដែរ
្រៃមើលទាំងអស់គ្នាបើសិនបើយើងងាកទៅមើលផ្នែកកញ្ចក់មើលក្រោយទាំងសងខាងនេះវិញកញ្ចក់នេះយើងប្រកាសជាឃើញបឡាញ spot monitor នេះគឺ design មករៀងប្លែកពីឡានផ្សេងផ្សេងអញ្ចឹងការ design របស់វានឹងគឺជា standard របស់ក្រុមហ៊ុន Volvo ហើយវាធំអញ្ចឹងនៅពេលដែលមានឡានម៉ូតូមកពីខាងក្រោយវានឹង load ភ្លើងឲ្យយើងស្រួលមើលនៅខាងក្នុង cabin នេះដែរក៏មានមុខងារដែលមានប្រយោជន៍មួយចំនួនគឺថាប្រេងមកទាំងអស់គ្នាប្រហែលជាត្រូវការប្រើប្រចាំថ្ងៃច្រើនទីមួយគឺតាក់ទងជាមួយនឹង frang ដៃអញ្ចឹង frang ដៃ electronic នេះនៅពេលដែលយើងដាក់លេខ D វានឹងផ្ដាច់ frang ដៃដោយស្វ័យប្រវត្តិហើយនៅពេលដែលយើងដាក់ចូល parking វាលើក frang ដៃឲ្យយើងដោយស្វ័យប្រវត្តិដូចគ្នាហើយយើងទទួលបានមុខងារ auto hold អញ្ចឹង auto hold គឺវាជួយចន់ frang ឲ្យយើងដោយស្វ័យប្រវត្តិនៅពេលដែលមានស្ទះផ្លូវនៅក្នុងក្រុងអញ្ចឹងយើងអត់ប្រាកដចុកជើងចន់ frang ជាប់រហូតទេហើយសម្រាប់ឡានតូចប៉ុណ្ណេះខ្ញុំគិតថាប្រិយមិត្តទាំងអស់គ្នាប្រហែលជា surprise ជាមួយនឹងមុខងារមួយគឺ automatic parking អញ្ចឹងតាក់ទងជាមួយនឹង parking access នេះ to full parking ហ្មងប្រិយមិត្តទាំងអស់គ្នាយើងអត់ចាំបាច់ជាន់ frang អត់ចាំបាច់ជាន់ gear អត់ចាំបាច់ដាក់លេខហើយក៏អត់ចាំបាច់ពវល់ចកោតដែរឡានវាធ្វើការឲ្យយើងបានបញ្ចប់វាអាចចូលចតបានទាំងទម្រង់អសរ P និង T ហើយក៏អាចចេញពីចំណតវិញដែរអញ្ចឹងអីដែលយើងត្រូវធ្វើគ្រាន់តែដំណើរការមុខងារមួយហ្នឹងហើយយើងចុចតែអសរ P នឹងទៅជាប់មកបានហើយហើយមាន function មួយទៀតដែលខ្ញុំអត់ដែរឃើញមាននៅលើឡានតូចតូចទេគឺ Here Descent Control យើងធ្លាប់តែឃើញនៅលើឡានធំធំជាពិសេសគឺឡាន Pick up ហ្នឹងក៏ប៉ុន្តែសម្រាប់ឡានតូចមួយនេះមានដែរអញ្ចឹងនៅពេលដែលយើងបើកចុះចំណោតយើងគ្រាន់តែដំណើរការមុខងារ Here Descent Control ឡានរបស់យើងវានឹងជួយអបប្រាំងយើងដោយស្វ័យប្រវត្តិអីដែលយើងត្រូវធ្វើហ្នឹងគឺគ្រាន់តែកាន់ចង្កូតហើយយើងមើលផ្លូវទៅគឺអូខេតែតោងជាមួយនឹងផ្នែក interior នៅខាងក្នុងនេះគេហៅថា special design មានន័យថាវាទលាយហើយមានកន្លែងដាក់ឲ្យបានរហូតដល់23កន្លែងជាពិសេសគឺសម្រាប់កៅអីខាងក្រោយកៅអីខាងក្រោយគឺយើងអាចទាញតលាក់កន្លែងដាក់ដៃនិងដបទឹកបានអញ្ចឹងសម្រាប់អ្នកអង្គុយក្រោយនៅពេលដែលគាត់ធ្វើដំណើរទៅឆ្ងាយអីគាត់ relax comfort ហើយមានចំណុចមួយទៀតដែលទិញឡានភាគច្រើនចង់បានគឺមានដបកញ្ចក់ខាងលើអញ្ចឹងដបកញ្ចក់ខាងលើយើងអាចបើកលៀតបានពីរកន្លែងទីមួយយើងអាចបើកឲ្យវាចំហមានពន្លឺចូលយើងអាចអុសកាត់ពីខាងមុខដល់ខាងក្រោយមកមួយទៀតគឺយើងអាចបើកចំហឲ្យមានខ្យល់ចូលមកក្នុងឡានក៏ប៉ុន្តែបើសិនជាប្រិយមិត្តទាំងអស់គ្នាគិតថាអត់ចង់បើកឲ្យមានពន្លឺចូលទេយើងអាចប្រើចំនួនជាមួយនឹង ambient light នៅខាងក្នុងក៏បានដែរអញ្ចឹងសម្រាប់ការបើកបងនៅពេលយប់យើងប្រកាសជាឃើញ ambient light ដែលវា load នៅលើ dashboard នេះអញ្ចឹងសរុបមកវិញអីដែលខ្ញុំបាននិយាយមុនហ្នឹងអីដែលយើងអាចមើលឃើញបានក៏ប៉ុន្តែមានរបស់មួយទៀតដែលប្រិយមិត្តទាំងអស់គ្នាមើលអត់ឃើញគឺតាក់ទងជាមួយនឹងប្រព័ន្ធកាត់បន្ថយសំឡេងរំខានកម្រិត 36 decibel អញ្ចឹងវាល្អសម្រាប់ការបើកនៅក្នុងក្រុងជាពិសេសនៅពេលដែលផ្លូវស្ទះមានឡានម៉ូតូញ៉ៃញ៉ៃយើងអត់ទៅឮសំឡេងរំខានចេញមកពីផ្លូវទេចុះតាក់ទងជាមួយនឹង option ក៏ដូចជា feature ផ្សេងៗគឺខ្ញុំបានបកស្រាយច្រើនដែរហើយចុះបើតាក់ទងជាមួយនឹង safety វិញតើមិនដែរសម្រាប់ឡានមួយនេះដែរគឺវាមាន sensor ខាងមុខខាងក្រោយនឹងសរុបរហូតទៅដល់12គ្រាប់និយាយទៅអត់ចាញ់ឡានធំធំទេហើយយើងបកមកផ្នែកប្រព័ន្ធសុវត្ថិភាពបែប passive safety វិញអញ្ចឹងនៅខាងក្នុងគឺយើងទទួលបានពងសុវត្ថិភាពរហូតទៅដល់6គ្រាប់ដែលជួយការពារផ្នែកខាងមុខខាងក្រោយក៏ដូចជាការបុកប៉ះខាងចំហៀងខ្សែក្បាត់នេះក៏វាចេះជួយរឹតបន្តឹងខ្លួនយើងឲ្យស្វ័យប្រវត្តិដែរនៅពេលដែលមានគ្រោះថ្នាក់អីផ្សេង
អូខេអញ្ចឹងជាចុងក្រោយគឺតាកតោងជាមួយនឹងរ៉ៃដោយសារតែ Kure គឺទៅទៅចូលទីផ្សារកម្ពុជាទេអញ្ចឹងសម្រាប់តម្លៃក៏ដូចជាព័ត៌មានលម្អិតផ្សេងផ្សេងប្រិយមិត្តទាំងអស់គ្នាអាចតាមដានទៅកាន់ Chili Cambodia តាមរយៈលេខទូរស័ព្ទឬមួយក៏ Facebook Page ដែលខ្ញុំបានដាក់នៅខាងលើអេក្រង់អូខេអញ្ចឹងអរគុណមែនតើប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះ Complete Chicken Flow Page និង Subscribe Channel Evan Auto មួយផងអរគុណជួបគ្នានៅក្នុងវីដេអូក្រោយទៀតជម្រាបលាស្គែកគ្រូកូននៅខាងស្ដាំដៃនេះដើម្បីចូលទៅកាន់ Telegram របស់ Advan Auto កុំភ្លេចណាចំណេះដឹងនឹងការកំសាន្តអំពីរថយន្តស្ថិតនៅក្នុងដៃរបស់លោកអ្នក